សួស្តីអ្នកទាំងអស់គ្នាខ្ញុំ Morgan សួស្តីអ្នកទាំងអស់គ្នាខ្ញុំ Morgan ប្រធានាធិបតីអាមេរិកលោក Donald Trump និងសម្ភាគីចិនរបស់លោក Xi Jinping បានជួបប្រជុំគ្នាជាលើកដំបូងក្នុងរយៈពេល6ឆ្នាំដែលបង្កើនក្តីសង្ឃឹមសម្រាប់ការបន្ធូរបន្ថយភាពតានតឹងរវាងប្រទេសដែលមានសេដ្ឋកិច្ចធំបំផុតរបស់ពិភពលោកលោក Donald Trump បានពណ៌នាកិច្ចពិភាក្សាដែលធ្វើឡើងក្នុងប្រទេសកូរ៉េខាងត្បូងថាអស្ចារ្យគឺខណៈដែលទីក្រុងប៉េកាំងបាននិយាយថាពួកគេបានឈានដល់ការឯកភាពគ្នាដើម្បីដោះស្រាយគូបញ្ហាពាណិជ្ជកម្មសំខាន់ទៀតកិច្ចពិភាក្សាកាលពីថ្ងៃប្រហ័សមិនបាននាំទៅរកកិច្ចព្រមព្រៀងផ្លូវការមួយទេប៉ុន្តែការប្រកាសបង្ហាញថាពួកគេខិតទៅជិតកិច្ចព្រមព្រៀងមួយព័ត៌មានលម្អិតដែលស្ថិតនៅក្រោមការចរចាជាយូរយារណាស់មកហើយកិច្ចព្រមព្រៀងពាណិជ្ជកម្មជាធម្មតាចំណាយពេលច្រើនឆ្នាំដើម្បីចរចាហើយប្រទេសជុំវិញពិភពលោកត្រូវបានគេបោះចូលទៅក្នុងការដោះស្រាយភាពខុសគ្នាជាមួយរដ្ឋបាល Donald Trumpបច្ចុប្បន្នក្នុងរយៈពេលប៉ុន្មានខែជ័យជំនះដ៏សំខាន់មួយសម្រាប់លោក Donald Trump គឺថាប្រទេសចិនបានយល់ព្រមផ្អាកវិធានការត្រួតពិនិត្យការនាំចេញដែលខ្លួនបានដាក់នៅលើភពផែនដីដ៏កម្រដែលមានសារៈសំខាន់សម្រាប់ការផលិតអ្វីគ្រប់យ៉ាងចាប់ពី Smartphone រហូតដល់យន្តហោះចម្បាំងពីខ្ញុំ Morgan